ជំរាបសួរកញ្ញាឈឹមស៊ីធរចាចាជម្រាបសួរអរគុណកញ្ញាឈឹមស៊ីធរដែលអនុញ្ញាតផ្ដល់បទសម្ភាសឲ្យវិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះចាកញ្ញាទើបតែត្រូវបានដោះលែងឲ្យមានសេរីភាពវិញនៅព្រឹកថ្ងៃទី16កញ្ញានេះក្រោយបញ្ចប់ការអនុវត្តទោសរយៈពេល2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតើនៅពេលនេះកញ្ញាឈឹមស៊ីធរមានស្ថានភាពយ៉ាងណាទៅហើយចាពាក់ព័ន្ធជាមួយនឹងស្ថានភាពសុខភាពគឺនេះខ្ញុំមានសុខភាពល្អធម្មតាហើយស្ថានភាពពាក់ព័ន្ធជាមួយនឹងបញ្ហាផ្សេងៗរបស់កម្មកហើយនឹងការតស៊ូមតិកន្លងមករបស់ក្រុមការងារនេះខ្ញុំអត់បានទទួលព័ត៌មានអីច្រើនទេតើកញ្ញាឈឹមស៊ីធននៅតែបន្តធ្វើការងារជាមួយនឹងសហជីពត្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មកខ្មែរនៃក្រុមហ៊ុន Nagavert ទៀតឬក៏យ៉ាងណាដែរទេចាចាអឺខ្ញុំនៅបន្តដដែលហើយការតស៊ូមតិដើម្បីទាមទារសេរីភាពសហជីពសិទ្ធិការងារនិងយុត្តិធម៌សម្រាប់កម្មករជាមួយនឹងវិវាទនឹងក្រុមហ៊ុន Nagavel នឹងនៅតែបន្តរហូតដល់មានដំណោះស្រាយចាកញ្ញាឈឹមស៊ីធោះអាចប្រាប់បានទេថាតើបញ្ហាដែលកម្មករនៅក្រុមហ៊ុន Nagavel កំពុងជួបដែលអត់ទាន់មកដោះស្រាយនឹងនៅមានអ្វីខ្លះទៀតទេចាចំណុចដែលកម្មករទាមទារទាំងអស់9ចំណុចនៅពេលដែលកម្មករចាប់ដើមធ្វើកូដកម្មដំបូងនៅឆ្នាំ2021ចាឃើញថាមកដល់ពេលនេះគឺសឹងតែទាំងអស់មិនទាន់បានដោះស្រាយមួយចំណុចណាទេជាពិសេសគឺចំណុចខ្ទាស់ធំជាងគេពាក់ព័ន្ធជាមួយនឹងការស្នើសុំឲ្យក្រុមហ៊ុនទទួលយកថ្នាក់ដឹកនាំហើយនិងសមាជិកសហជីពដែលត្រូវបានបញ្ឈប់នៅក្នុងវិបត្តិ COVID-19 ប៉ុន្តែជាចេតនានៅក្នុងការរើអើងសហជីពនឹងអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចដែលមិនត្រូវគ្នាសោះតែម្ដងអញ្ចឹងដូច្នេះហើយវាធ្វើឲ្យវិវាទហ្នឹងនៅតែបន្តរហូតមកដល់ពេលនេះចាជារួមមកវិញកញ្ញាឈឹមសិទ្ធសង្ខេបបាននេះថាអ្វីទៅជាជំហររបស់កញ្ញាឈឹមស៊ីធននៅពេលនេះខ្ញុំសូមបញ្ជាក់ថាការទៀមទាទាំងអស់មិនមែនជាជំហររបស់នាងខ្ញុំតែម្នាក់ទេប៉ុន្តែជាជំហររួមរបស់សហជីពរបស់សមាជិកសហជីពទាំងអស់ដែលទី1គឺទៀមទាឲ្យក្រុមហ៊ុន Nagavel ត្រូវតែគ្រប់សេរីភាពសហជីពសិទ្ធិការងារដោយការទទួលយកថ្នាក់ដឹកនាំសហជីពហើយនិងសមាជិកសហជីពទាំងអស់ឲ្យត្រឡប់ចូលធ្វើការវិញហើយនិងការទូទាត់សំណងឲ្យកម្មករយុត្តិធម៌ណាដែលគាត់ព្រមទទួលសំណងនឹងឲ្យបានត្រឹមត្រូវទៅតាមច្បាប់ស្តីពីការងារហើយនឹងលក្ខខណ្ឌការងារមួយចំនួននៅក្នុងក្រុមហ៊ុនក៏ដូចជាការគិតគូរអំពីប្រាក់ខែនិងអត្ថប្រយោជន៍ផ្សេងៗនៅក្នុងក្រុមហ៊ុនដែរចា៎ចា៎កញ្ញាឈឹមស៊ីធរអត់មានក្តីបារម្ភអីទេត្បិតថាកញ្ញាធ្លាប់បានជាប់ឃុំពីរដងទៅហើយដោយសារតែការតស៊ូមតិដោះស្រាយបញ្ហាមួយចំនួននៅក្នុងក្រុមហ៊ុន Nagavel នេះចា៎ពាក់ព័ន្ធជាមួយនឹងការចាប់ខ្លួនកន្លងមកសម្ពាធដែលខាងសហជីពយើងទទួលរងកន្លងមកមិនថាមិនមែនថាយើងមិនមានការបារម្ភឬក៏មិនមានការភ័យខ្លាចអីទេក៏ប៉ុន្តែដោយសារយើងអត់មានជំរើសព្រោះថាការទៀមទារបស់យើងគឺផ្អែកទៅលើអ្វីដែលមានចែងនៅក្នុងច្បាប់វិជាសិទ្ធិសេរីភាពដែលធានាដោយច្បាប់ប៉ុន្តែក្រុមហ៊ុន Nagavel គាត់បំពានច្បាប់ហើយគួរឲ្យសោកស្ដាយដែរដែលរដ្ឋាភិបាលក៏ដូចជាក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធផ្សេងៗហាក់ដូចជាមិនបានបកស្រាយឬក៏មិនបាននិយាយដល់សោះតែម្ដងទៅចំណុចដែលក្រុមហ៊ុន Nagavel មិនគ្រប់បាប់ក៏ប៉ុន្តែបែរទៅជាបំភ្លឺអង្គហេតុបំភ្លឺបំភ្លៃអង្គហេតុហើយនឹងបង្កើតព្រឹត្តិការណ៍ផ្សេងៗបង្កើតទៅជាបទល្មើសអីផ្សេងៗមកចោទប្រកាន់រូបនាងខ្ញុំក៏ដូចជាថ្នាក់ដឹកនាំសហជីពផ្សេងៗទៅវិញតែទោះជាយ៉ាងណាក៏ដោយទាំងអស់គ្នាជំហរទាំងនាងខ្ញុំនិងក្រុមការងារនិងសមាជិកសហជីពទាំងអស់គឺយើងនៅមិនបោះបង់ទេរហូតណាទាល់តែសេរីភាពសហជីពហើយនឹងសិទ្ធិរបស់កម្មករត្រូវបានធានាតាមរយៈការទទួលយកថ្នាក់ដឹកនាំសហជីពត្រឡប់ចូលធ្វើការវិញហើយនឹងក្រុមហ៊ុនត្រូវតែចរចាដោះស្រាយជាមួយសហជីពប្រកបដោយសុឆន្ទៈមានន័យថាឲ្យស្មោះត្រង់នឹងគ្នាទៅវិញទៅមក
កញ្ញាឈឹមស៊ីថោត្រូវបានដោះលែងពីពន្ធនាគារវិញនៅព្រឹកថ្ងៃទី16កញ្ញានេះនៅវេលាម៉ោង 4:30 នាទីគិតទៅវាមានតែប្រហែលម៉ោងទេនៅពេលដែលយើងសម្ភាសន៍នេះកញ្ញាឈឹមស៊ីថោអ្វីទៅជាគោលដៅបន្ទាប់ដែលក្រុងនឹងធ្វើនៅពេលនេះចា៎បច្ចុប្បន្ននេះនាងខ្ញុំប្រហែលជាត្រូវចំណាយពេលវេលាជាមួយនឹងក្រុមគ្រួសារហើយនឹងពិនិត្យសុខភាពចា៎ហើយនឹងត្រូវប្រើពេលសម្រាប់រយៈពេលខ្លីបន្ទាប់មកអ្វីដែលកម្មកគាត់នៅបន្តតស៊ូមតិហ្នឹងគឺនៅបន្តធ្វើតដែលចា៎កញ្ញាឈឹមស៊ីថូកាលពីអំឡុងខែមេសាកន្លងទៅនេះកញ្ញាត្រូវបានរដ្ឋាភិបាលប្រទេសស៊ុយអែតផ្តល់ពានរង្វាន់ Per Anger Prize 2024ដែលជាពានរង្វាន់សម្រាប់អ្នកធ្វើការតស៊ូផ្នែកសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកាលនោះគឺកញ្ញានៅជាប់ឃុំនៅឡៃទេនៅពេលនេះកញ្ញាបានដឹងដំណឹងនេះហើយឬនៅចាស់ហើយអាចនិយាយបានថាគេមានឲ្យដំណឹងថានឹងប្រគល់ពានរង្វាន់នេះមកឲ្យកញ្ញានៅពេលណាដែរអឺនិយាយតែស្មោះត្រង់ដល់ម៉ោងនេះខ្ញុំអត់ទាន់បានទទួលព័ត៌មានអីទេព្រោះអត់ទាន់មានការលេខតំណែងផងអញ្ចឹងព័ត៌មាននឹងផ្ដល់ជូននៅពេលក្រោយនេះខ្ញុំសូមជម្រាបជូនថាកញ្ញាឈឹមស៊ីថោគឺជាអតីតមេដឹកនាំសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Nagavel នេះខ្ញុំសូមអរគុណនិងសូមជម្រាបលាចាចាអរគុណជម្រាបលា